កាន់តែអាយុច្រើនកាន់តែលែងចង់បកស្រាយបកស្រាយច្រើនពេកពយល់គេច្រើនពេកវាទៅជាយើងអ្នកខុសវិញពាក្យខ្លះសុកចិត្តទុកក្នុងចិត្តអត់និយាយចេញមកក្រៅទេព្រោះដឹងថាបើនិយាយទៅច្បាស់ជាមានគេវិនិច្ឆ័យហ្មងចិត្តមនុស្សអត់ដូចគ្នាទេអ្នកខ្លះចង់ឲ្យយើងបកស្រាយថាក្នុងចិត្តយើងគិតបែបម៉េចប៉ុន្តែពេលយើងប្រាប់គេហើយយើងអត់ទទួលបានចម្លើយអីមកវិញទេគ្រប់គ្នាមានការគិតរៀងខ្លួនពេលខ្លះយើងយល់ពីគេតែមិនបានន័យថាគេយល់ពីយើងវិញទេរឿងខ្លះទោះបីយើងព្យាយាមផ្ដល់ឱកាសឲ្យគេក៏មិនបានន័យថាគេនឹងព្រមទទួលយកឱកាសដែលយើងផ្ដល់ឲ្យនឹងដែរបើទាំងអស់គ្នាកំពុងជួបរឿងហ្នឹងមិនបាច់ខ្វាយខ្វល់ច្រើនពេកទេបដោយឲ្យគេដើរទៅតាមផ្លូវគេទៅហើយយើងខ្វល់ខ្វាយតែពីយើងខ្លួនឯងបានហើយថ្ងៃណាមួយពេលវេលានឹងបង្ហាញការពិតបង្ហាញប្រាប់ពិភពលោកថាតើការសម្រេចចិត្តរបស់អ្នកណាដែលត្រឹមត្រូវហើយអ្នកណាដែលខុសដើរទៅមុខដោយស្ងប់ស្ងាត់និយាយតិចតែខំឲ្យច្រើនរឿងណាដែលធ្លាប់បកស្រាយហើយមិនបាច់ព្យាយាមពន្យល់ថែមទៀតទេបើគេចង់យល់គេព្យាយាមយល់តាំងពីដំបូងមកម៉េះ 这个部位，除这个部位的，好，来，是用八个语气，好，这个就是我们店里面最好的。对。